ជំរាបសួរបងប្អូនអ្នកគ្នានឹងសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំសាជាថ្មីណាអឺសម្រាប់ថ្ងៃនេះដែរខ្ញុំចង់មកបង្ហាញបងប្អូនអ្នកគ្នានៅរបៀបបង្កើត Facebook ហ្នឹងហើយបងប្អូនអ្នកគ្នាណាអញ្ចឹងបងប្អូនអ្នកគ្នាដែលគាត់បង្កើត Facebook ទៅចេះតែចូល account ចាស់ហ្នឹងហើយបងប្អូនអ្នកគ្នាណាអញ្ចឹងវាមានកន្លឹះមួយចំនួនតូចតូចដែលបងប្អូនអ្នកគ្នាអត់ចាំបារម្ភណាបងប្អូនអ្នកគ្នាអញ្ចឹងថ្ងៃនេះខ្ញុំក៏មកបង្ហាញបងប្អូនអ្នកគ្នានៅរបៀបបង្កើត Facebook ហ្នឹងហើយបងប្អូនអ្នកគ្នាអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាគាត់ដឹងហើយបងប្អូនអ្នកគ្នាក៏អាចរំលងវីដេអូនេះទៅហ្នឹងហើយអញ្ចឹងអានេះគឺខ្ញុំឆែកលេខហើយខ្ញុំថតលេខនឹងទុកព្រោះថាលេខរបស់អតិជនគាត់យកមកធ្វើហើយគាត់ឲ្យខ្ញុំបង្កើតអញ្ចឹងខ្ញុំអត់ចាំលេខទូរស័ព្ទទេអញ្ចឹងឥឡូវខ្ញុំចូលមកកម្មវិធី Facebook តែម្ដងបងប្អូនអ្នកគ្នាណាពេលដែលយើងចូលមកកាន់កម្មវិធីហើយយើងចុចនេះកន្លែងដែលខ្ញុំចុចខាងក្រោមណាបងប្អូនអ្នកគ្នាOK ឥឡូវកន្លែងនេះគឺបង្កើតថ្មីកន្លែងហ្នឹងគឺយើងអឺដាក់ឈ្មោះហ្នឹងហើយបងប្អូនអ្នកគ្នាអាចឈ្មោះតកូលហើយឈ្មោះយើងមកបងប្អូនអ្នកគ្នាណាអញ្ចឹងបងប្អូនអ្នកគ្នាចង់ដាក់ឈ្មោះអីគឺអាចសរសេរតាមហ្នឹងទៅបងប្អូនអ្នកគ្នាហ្នឹងហើយនេះគឺអតិជនរបស់គាត់គាត់អតិជនរបស់ខ្ញុំគាត់ឲ្យដាក់ឈ្មោះហ្នឹងឥឡូវខ្ញុំចុចបន្តទៀតពេលដែលយើងដាក់ឈ្មោះហើយណាអញ្ចឹងកន្លែងនេះគឺកន្លែងថ្ងៃខែឆ្នាំកំណើតអញ្ចឹងបងប្អូនអ្នកគ្នាដាក់ទៅតាមថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនអ្នកគ្នាទៅឬមួយក៏ចង់ដាក់យ៉ាងម៉េចណាក៏បានដែរនេះម្ចាស់គាត់គាត់អត់បានប្រាប់ខ្ញុំទេអញ្ចឹងគឺខ្ញុំចេះតែដាក់ទៅសំខាន់ឲ្យតែគ្រប់អាយុ18ឆ្នាំអីចឹងទៅបងប្អូនអ្នកគ្នាណាពេលដាក់ហើយយើងចុចនេះកន្លែងខៀវនេះកន្លែងនេះគឺយើងរើសយកភេទណាបងប្អូនអ្នកគ្នាស្រីឬមួយក៏ប្រុសឬមួយក៏មិនតន់ដាក់អីក៏បានដែរបងប្អូនអ្នកគ្នាណាអញ្ចឹងទៅលើការពេញចិត្តរបស់បងប្អូនអ្នកគ្នាថាចង់ដាក់អឺយ៉ាងម៉េចហ្នឹងហើយបងប្អូនអ្នកគ្នាឥឡូវកន្លែងនេះខ្ញុំយកស្រីមកព្រោះម៉ាក់ណាម៉ាក់បានតែស្រីអញ្ចឹងយើងដាក់ស្រីយកភេទស្រីមកហ្នឹងហើយហើយមកដល់កន្លែងនេះគឺគេឲ្យយើង connect ជាមួយនឹង Gmail ក៏បានហើយនឹងដាក់ជាលេខទូរស័ព្ទក៏បានហ្នឹងហើយបងប្អូនអរគ្នាណាព្រោះថា Gmail ហ្នឹងឥឡូវបង្កើត Gmail វាដូចថា Gmail ចេះតែខូចពេកអញ្ចឹងខ្ញុំសូមដាក់លេខទូរស័ព្ទឬមួយក៏អតិជនគាត់ប្រើគាត់អត់សូវចាំទេ Gmail ហ្នឹងណាអញ្ចឹងយើងបង្កើតជាមួយនឹងលេខទូរស័ព្ទរបស់គាត់ផ្ទាល់មកគឺដូចថាវាសុវត្ថិភាពជាងបងប្អូនអរគ្នាណាអញ្ចឹងមកដល់កន្លែងនេះគឺវានេះបងប្អូនអរគ្នាណាគេឲ្យយើងជ្រើសរកជា Gmail មិញហើយដោយសារខ្ញុំភ្លេចមើលអញ្ចឹងខ្ញុំដាក់នេះអញ្ចឹងខ្ញុំយកលេខទូរស័ព្ទមកនេះបងប្អូនអរគ្នាឥឡូវកន្លែងនេះយើងវាយលេខកូដបងប្អូនអរគ្នាចង់ដាក់លេខប្រហែលលេខទៅសំខាន់មែនមានអក្សរខ្លះមកដើម្បីសុវត្ថិភាពណាហ្នឹងហើយព្រោះថា Facebook របស់យើងគឺយើងប្រើជួនកាលយើងមានព័ត៌មានអីផ្ទាល់ខ្លួននេះហ្នឹងហើយបងប្អូនអរគ្នាដែលអត់ចង់ឲ្យគេដឹងជាសាធារណៈណាព្រោះថាយើងធ្វើការ chat ធ្វើការអីអញ្ចឹងទៅគឺយើងដាក់លេខកូដណាដើម្បីឲ្យដូចថាសុវត្ថិភាពហើយយើងស្រួលចាំហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងកន្លែងនេះគឺយើងចាំវាបន្តិចព្រោះថាវារៀងយូរដែរណាបងប្អូនអរគ្នាបងប្អូនអរគ្នាដែលទស្សនាវីដេអូរបស់គេឃើញមួយផ្លែតមួយផ្លែតឬមួយក៏2នាទី3នាទីហ្នឹងអញ្ចឹងគឺគេកាត់អញ្ចឹងអាចធ្វើឲ្យបងប្អូនអរគ្នាពិបាកក្នុងការអាចធ្វើឲ្យបងប្អូនគ្នាបងប្អូនអរគ្នាពិបាកក្នុងការទស្សនាដែរព្រោះថាទីមួយយើងបង្កើតអត់បានហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងហើយអញ្ចឹងនេះកន្លែងនេះគឺយើងបងប្អូនអរគ្នាអាចចុចតាមខ្ញុំមកមកបើសិនជាបងប្អូនអរគ្នាមិនទាន់អាចផ្សាយវីដេអូរបស់ខ្ញុំថយក្រោយហើយមើលម្ដងទៀតអីចឹងទៅព្រោះថាខ្ញុំចង់បង្កើតឲ្យវាលឿនដែរក៏ប៉ុន្តែវាអាស្រ័យទៅលើអ៊ីនធឺណិតបើសិនជាអ៊ីនធឺណិតកន្លែងណាលឿនអញ្ចឹងទៅគឺយើងចុចទៅវាបានលឿនបងប្អូនកន្លែងនេះដោយកន្លែងនេះអីគឺវានៅវិលយូរណាបងប្អូនអរគ្នាបើសិនជាយើងចាំមិនដឹងថាអឺប្រហែលម៉ោងទៅវាលោតចប់ទេបងប្អូនអរគ្នាណាអញ្ចឹងខ្ញុំចាំវាមកសន្ទុះវាអត់លោតណាបងប្អូនអរគ្នាអញ្ចឹងយើងអាចប្រើវិធីមួយទៀតគឺយើងអាច clear វាចេញសិនហ្នឹងហើយបងប្អូនអរគ្នាយើងចុចកន្លែង clear ចោល clear ចោលហើយយើងចូលមកកាន់កម្មវិធី Facebook វិញហ្នឹងហើយ OK ពេលដែលយើងចូលមកគឺវាលោតមកដល់កន្លែងនេះហើយណាលោតមកដល់កន្លែងហ្នឹងណាអញ្ចឹងពេលដែលយើងបង្កើត Facebook ដំបូងគឺវាអត់ទាន់ស្គាល់ជាមួយនឹង Messenger របស់យើងទេអញ្ចឹងតោះតបងប្អូនអរគ្នា connect ពី Facebook ទៅកាន់ Messenger។ អាហ្នឹងដូចនេះដូចកន្លែងនេះអីគឺយូរណាយូរកន្លែងហ្នឹងយូរបងប្អូនអ្នកគ្នាអញ្ចឹងយើងត្រូវចាំវាចាំវាឬមួយក៏យើងអាច clear វាចេញហើយយើងចូលម្ដងទៀតនេះអញ្ចឹងទៅបងប្អូនអ្នកគ្នាព្រោះថាវីដេអូរបស់ខ្ញុំខ្ញុំអត់កាត់ទេបងប្អូនអ្នកគ្នាគឺខ្ញុំដាក់ទៅទាំងដុលតែម្ដងបងប្អូនអ្នកគ្នាអាចទស្សនាទៅវាដូចថារៀងសាំឬមួយក៏យូរបន្តិចមែនក៏ប៉ុន្តែបងប្អូនអ្នកគ្នាអាចធ្វើបានបងប្អូនអ្នកគ្នាចុចតាមខ្ញុំមួយជំហានមួយជំហានទៅអញ្ចឹងដូចថាវាយូរក៏ប៉ុន្តែយើងអាចធ្វើបានបើសិនជាយើងកាត់ទៅបងប្អូនអ្នកគ្នាអាចកន្លែងខ្លះបងប្អូនអ្នកគ្នាឆ្ងល់ថាអីចាំមិនគេចុចទៅវាលឿនអញ្ចឹងណាហើយពេលដែលយើងចុចទៅវាយូរអញ្ចឹងកន្លែងនេះគឺចង់បញ្ជាក់ប្រាប់ថាវាអាចនឹងយូរដូចគ្នាវាដូចបើខ្ញុំបានប្រាប់អញ្ចឹងគឺវាអាស្រ័យទៅលើអ៊ីនធឺណិតរបស់យើងអញ្ចឹងណាបងប្អូនអ្នកគ្នាឥឡូវនេះយើងចាំបន្តិចទៀតមកហ្នឹងហើយកន្លែងហ្នឹងដោយសារខ្ញុំអត់ clear ចោលខ្ញុំចង់ចាំវាមើលថាតើវាលឿនឬមួយក៏យូរវិញអញ្ចឹងទៅហើយពេលកន្លែងហ្នឹងគឺយូរមែនតើបងប្អូនអ្នកគ្នាណាអញ្ចឹងតោះតែយើងអាច clear វាចេញហើយចូលវិញម្ដងទៀតបានកន្លែងហ្នឹងវាដើរបងប្អូនអ្នកគ្នាណាឃើញយូរណាអញ្ចឹងកន្លែងនេះខ្ញុំចាំវាដូចថាយើងចំណាយពេលជាមួយវាបន្តិចណាបងប្អូនអ្នកគ្នានេះកាលហ្នឹងឥឡូវខ្ញុំចាំអត់បានអញ្ចឹងខ្ញុំ clear ហើយខ្ញុំចូលម្ដងទៀតហ្នឹងហើយខ្ញុំ clear ហើយខ្ញុំចូលម្ដងទៀតឥឡូវចូលមកដល់កន្លែងនេះហើយព្រោះថាពេល Facebook ពេលដែលយើងបង្កើតដំបងដំបងគឺវាអញ្ចឹងគឺវា load យូរដូចថាអឺទូរស័ព្ទរបស់យើងនឹងវាអត់ទាន់មានព័ត៌មានអីដើម្បីឲ្យនេះណាឲ្យ Facebook នឹងវាចាំចាំព័ត៌មានដូចថាយើងធ្លាប់លេងអីលេងអីអញ្ចឹងគឺវាអឺដូចថាវារមិនឃើញឬមួយក៏មិនទេបងប្អូនអ្នកគ្នាហ្នឹងឯងអញ្ចឹងកន្លែងហ្នឹងវាយូរក៏ប៉ុន្តែបើសិនជាយើងប្រើយូរយូរទៅទូរស័ព្ទហ្នឹងវាអាចនឹងលឿនដែរណាដូចថាកន្លែងនេះអីនៅយូរឃើញទេហើយខ្ញុំដាក់ Wi-Fi ណាដាក់ Wi-Fi នៅតែយូរបើសិនជាយើងបង្កើតជាមួយនឹងលេខទូរស័ព្ទវាអាចយូរជាងហ្នឹងទៀតដូចកន្លែងហ្នឹងអីខ្ញុំប្រហែលជា clear ម្ដងពីរដងបងប្អូនអរគ្នាហ្នឹងខ្ញុំ clear ចោលហើយខ្ញុំចូលសាថ្មីនេះដូចកន្លែងខ្ញុំ clear ម្ដងទៀតហើយអញ្ចឹងឡើយខ្ញុំចូលម្ដងទៀតនេះចេញហ្នឹងឃើញទេអញ្ចឹងវាចេញចេញឡើយវា load ឲ្យយើងអឺ add friend បងប្អូនអរគ្នាណាវា load ឲ្យយើង add friend ហើយគ្រប់ចំនួន10នាក់ឬមួយក៏20នាក់អីចឹងទៅបងប្អូនអរគ្នាកន្លែងនេះគឺខ្ញុំបិទបើក Wi-Fi ព្រោះថាមើលទៅវាយូរពេកចឹងក៏ខ្ញុំបិទបើក Wi-Fi ដាក់វាយលេខកូដអីថ្មីចឹងមកបងប្អូនអរគ្នាណាខ្ញុំវាយលេខកូដ Wi-Fi ដើម្បីឲ្យវាស្គាល់ Wi-Fi គេលោវាលឿនណាពីមុនហ្នឹងគឺខ្ញុំដាក់ម្ដងក៏ប៉ុន្តែដោយសារអឺវានេះវារាងដើរយូរខ្ញុំក៏ clear លេខកូដចោលដាក់លេខកូដ Wi-Fi សាមញ្ញក៏ប៉ុន្តែបងប្អូនទាំងគ្នាអាចបង្កើតជាមួយនឹងលេខទូរស័ព្ទយើងបានណាបងប្អូនទាំងគ្នាព្រោះថាយើងអាចចាំឬមួយក៏យើង clear កម្មវិធីពីរដងដោយដែលខ្ញុំបង្ហាញខាងដើមហ្នឹងមកបងប្អូនទាំងគ្នានឹងបង្កើតបានហើយនៅកន្លែងនេះគេឲ្យយើង add friend ឥឡូវយើង add 3 4 5នាក់មកវា load នៅលើហ្នឹងយើង add មក3 4 5នាក់ទៅដើម្បីឲ្យវាមានដូចថាដូចថាវា load កម្មវិធីវាគ្រប់ណាគ្រប់តាមអ្វីដែលខាងក្រុមហ៊ុន Facebook គេកំណត់ណាពេលដែលយើងបង្កើតដំបូងគេឲ្យយើង add friend 10នាក់ឬមួយក៏20នាក់អីចឹងទៅហ្នឹងហើយលោកកន្លែងនេះខ្ញុំចេះតែ add ឲ្យទៅមិនដឹងថាម្ចាស់គាត់គាត់ត្រូវត្រូវប្រើយ៉ាងម៉េចណាត្រូវប្រើជាមួយណាខ្លះអីចឹងទៅនឹងកន្លែងនេះគឺខ្ញុំចាប់ផ្ដើម connect ទៅកាន់ chat ហ្នឹងហើយអញ្ចឹងយើង connect ទៅកាន់ chat គឺយើងក៏ត្រូវចាំមកសន្ទុះដែរឃើញទេនឹងកន្លែងនេះអីដូចវានៅវិលអញ្ចឹងមកសន្ទុះបានវា load មកនេះគេ load អញ្ចឹងយើងចាំផ្ដើម connect ទៅកាន់ chat មកបងប្អូនអរគ្នាចុចតាមអ្វីដែលខ្ញុំបង្ហាញហ្នឹងមកណាបងប្អូនអរគ្នាព្រោះថាវីដេអូនេះវាវែងដែរហើយអញ្ចឹងខ្ញុំក៏អឺចុចលឿនលឿនទៅបងប្អូនអរគ្នាមើលអត់ទាន់អាចផ្សារវីដេអូរបស់ខ្ញុំថយក្រោយមើលម្ដងទៀតអញ្ចឹងហ្នឹងហើយឥឡូវកន្លែងនេះចាំបន្តិចទៀតវាចិត្តទៅមុខហើយពេលដែលវាទៅមុខវាបានហើយបងប្អូនគ្នាហ្នឹងនេះមកដល់កន្លែងនេះគឺយើងបង្កើតបានដោយជោគជ័យឯងបងប្អូនអរគ្នាហ្នឹងហើយសម្រាប់យើង បង្កើត Facebook ហ្នឹងហើយ។ អញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំ គឺខ្ញុំមានតែប៉ុណ្្នឹងទេ។ កន្លែងនេះអី ខ្ញុំចូលទៅកាន់ YouTube ខ្ញុំសាកមើល ព្រោះថាទូរស័ព្ទហ្នឹងគាត់យកមកឲ្យខ្ញុំមើលណា អញ្ចឹងខ្ញុំតេស្តឲ្យមើល ចង់ដឹងថា YouTube ដើរឬមួយក៏អត់អីអញ្ចឹងទៅបងប្អូនអរគ្នា។ អញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នា។ អរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនឹងតាំងពីដើមរហូតដល់ចប់ណា។ បើសិនជាចូលចិត្ត សូមជួយចុច like ចុច Subscribe ដាក់សញ្ញារូបកណ្ដឹងឲ្យមួយផង ព្រោះថានេះ channel របស់ខ្ញុំដូចខ្ញុំបង្ហាញនៅខាងលើហ្នឹងអញ្ចឹង។ អរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយហ្នឹងតាំងពីដើមរហូតដល់ចប់។